ាច់លុយអនឡាញយើងស្នើសុំ10000ជូនការឲ្យយើងបានត្រឹមតែ6000អីទេលុយអនឡាញហ្នឹងខ្ចីរបៀបម៉េចបងលុយអនឡាញហ្នឹងគឺលក្ខណៈថាគេផុសខ្ចីលុយលះអីចឹងទៅយើងចុចទៅជាប់លេខយើងអីនៅក្នុងហ្នឹងយើងដាក់លេខដាក់អីទៅពួកយើងបតន់ហើយយើងត្រូវការហើយតែដល់ចំហហើយមិនក៏យកដែរអឺលុយអនឡាញហ្នឹងជាលុយរបស់ចិនក្រុមហ៊ុនចិនក្រុមហ៊ុនម៉ាឡេចាអញ្ចឹងពេលដែលបងចុចទៅខ្ចីចិនហ្នឹងចិនហ្នឹងខ្ចីចំនួនប៉ុន្មានហើយការយ៉ាងម៉េចដែរបងការខ្ញុំស្នើ5000អញ្ចឹងអាចស្នើ10000អញ្ចឹងអត់បាន10000ទេគឺបាន5000ឲ្យ2500គេកាត់ការ5ហើយគេកាត់ការ2500ទុកហើយគេឲ្យយើងបង់ទៅវិញរយៈពេល10ថ្ងៃអញ្ចឹងទៅធ្វើម៉េចឲ្យគ្រប់5000ហ្នឹងវិញអូអញ្ចឹងមានន័យថាការហ្នឹងការប្រមាណបង5000ការប្រមាណការ2500ការនិយាយរួមទៅ40% 50% ការសន្តិពកដាលបងចៃ6000បានតែ3000ជាងអីទេចៃ6000បាន3000ប៉ុន្តែការប្រមាណចៃ6000បាន3000ជាងសល់ប្រមាណសិតតការហើយបន្ទាប់មកបង់ធ្វើម៉េចឲ្យបានគ្រប់6000វិញចុះអូអញ្ចឹងមានន័យថាចៃ6000បាន3000ធ្វើម៉េចបង់ឲ្យបាន6000វិញចាជុំការពាក់កដាលចុំការពាក់កដាលសុខពីនោះហើយអស់ទៀតហើយអាកាយគេទៀតបងចុះចៃ6000បានឲ្យយើងតែ3000 3000វិញឲ្យយើងសងឲ្យបាន6000វិញចា6000ហ្នឹង6000គាត់ចៃបានតែ3000ទេប៉ិនគេដាក់ថាយើងទៅពាក់គេ6000ចុះបន្ទាប់មកយើងសងធ្វើម៉េចគ្រប់6000ហ្នឹងវិញបើយើងមិនសងគេគេនឹងធ្វើយ៉ាងម៉េចបងអត់សងគេផោកហើយគេបាញ់ឆ្នាំមកផ្ទះយើងគេយកឆ្នាំប្រហមមកបាញ់ឲ្យញ៉ែញ៉ៃពេញផ្ទះយើងអញ្ចឹងយើងខ្លាចយើងទៅខ្ចីឯកជនឯកជនអត់បានយើងទៅខ្ចីពីចិនមួយទៀតអញ្ចឹងខ្ញុំខ្ចីវិលចិនជុំវិញរហូតដល់4-5នាក់មកនាក់គេមកគម្រាមបងឬក៏បើគេបានធ្វើទៅលើនឹងទៅវើនឹងលើបងគេមកដល់ផ្ទះខ្ញុំហើយតែខ្ញុំថាសុំទុកពេលបន្តិចខ្ញុំរកសិនឥឡូវនេះមុខរបរដែលអ្នកនាងខ្ញុំលក់នៅតាមអនឡាញហ្នឹងតើវាយ៉ាងម៉េចបានរហូតដល់ស្បែកខ្លួនអ្នកនាងអាចជួយបញ្ជាក់បន្តិចបានខ្ញុំទទួលស្គាល់ការរកស៊ីរបស់ខ្ញុំដោយសារតការអត់ចេះគ្រប់គ្រងរ៉ាញ់វត្ថុទី1ទី2ដោយសារការទុកចិត្តគេទី3ទៀតដោយសារតការទិញអីយកមកប្រើប្រាស់អត់បានពិភាក្សានឹងសួរនាំពីគ្រូសាខ្ញុំគឺធ្វើចិត្តឯងរហូតដល់មានបញ្ហាធំទៅព្យាយាមលាក់ហើយមូលហេតុដែលខ្ញុំមានបំណុលវាន់កដល់សប្តាហ៍ថ្ងៃនេះគឺមូលហេតុតែមួយគត់គឺស្រឡាញ់កិត្តិយសខ្លាចបាត់បង់កិត្តិយសបើខ្ញុំព្រមបាត់បង់កិត្តិយសតាំងពីមួយឆ្នាំមុនខ្ញុំប្រហែលជាអត់វេទនាដល់ប៉ុណ្ណឹងឯងតែខ្ញុំព្យាយាមយកលុយមកបាំងកិត្តិយសខ្លួនឯង បានន័យថាខ្ញុំជាពាក់ម្នាក់នេះខ្ញុំយករោម្នាក់នោះយកមកសងម្នាក់នេះកុំឲ្យម្នាក់នេះផោះខ្ញុំអញ្ចឹងធ្វើឲ្យការប្រាក់នឹងវាកើតចាអញ្ចឹងបានខ្ញុំថាខ្ញុំលែងលាក់បាំងជាមួយនឹងកិត្តិយសខ្លាំងខ្លាយនឹងទៀតហើយខ្ញុំនិយាយឲ្យអស់ហើយមែនបងប្អូនខ្លះគាត់ថាខ្ញុំសំដែងដើម្បីទៀមទាការចាប់អារម្មណ៍និងសុំលុយគេខ្ញុំមិនដែលគិតថាចង់យកកិត្តិយសខ្លួនឯងមកបំផ្លាញហើយជាអនាគតពួកប៉ាខ្ញុំជាប់ទោសទណ្ឌទៅវាជាអនាគតដ៏ធំធេងសម្រាប់កូនខ្ញុំតែគ្នាធំឡើងមិនដឹងអីដែលមានម្ដាយចូលពន្ធនាគារម្ចាស់បំណុលដែលយើងជាពាក់គេនឹងប្រហែលជាប្រមាណអ្នកដែរអ្នកខ្ញុំអាចមានច្រើនអ្នកប្រហែលប្រមាណអ្នកដែរជាង20អ្នកជាង20អ្នកខ្លះមានខ្សែខ្លះអត់ខ្សែខ្លះមានខ្សែតែអត់អស់ការខ្លះមានការប្រាក់ហើយខ្លះទៀតអត់មានខ្សែតែមានការប្រាក់ហើយមានព្រមទាំងមានទាំងចិនទៀតបាទអ្នកនាងអាចជួយបញ្ជាក់មិនតិចបានហើយក្នុងចំណោម20អ្នកហ្នឹងតើក្នុងម្នាក់អ្នកនាងទីចពាក់គេប្រហែលជាម្នាក់ប្រមាណដែរអ្នកនាងអាចចាំទេមានចាប់ពី2000ជាង500ជាងរហូតដល់មាន 3-40000 ក៏មានអូហើយពេលទៅខ្ចីគេនឹងអ្នកនាងខ្ចីដំបងយកមករកស៊ីអីដែរអ្នកនាងអាចជួយបញ្ជាក់មិនតិចបានទេដូចការខ្ញុំលក់ប្រហុកប្រអកហ្នឹងបង1,000, 2,000, 1,000, 2,000យូធំទៅលក់អស់ដើមអស់ចុងអស់ដើមអស់ចុងអូពេលលក់ហ្នឹងខ្ញុំឃើញអ្នកនាងលក់ដាច់ដែរនៅក្នុងការ live នៅក្នុង online ហ្នឹងតែគេបានជាទៅជាពាក់បំណុលគេវិញចឹងទេខ្ញុំលក់ដាច់ប៉ុន្តែខ្ញុំដោះការគេអត់រួចព្រោះបើខ្ញុំស្របបូករួមទៅក្នុងមួយខែជាពិសេសឆ្នាំចុងក្រោយនេះឆ្នាំមុនមួយខែអស់ប្រហែលជា10000ជាងទេចំពោះការប្រាក់តែឆ្នាំចុងក្រោយដែលខ្ញុំធួនខ្លាំងនេះខ្ញុំបូកតែការប្រាក់គឺ40000ជាងក្នុងមួយខែតែការប្រាក់អញ្ចឹងគឺជួនកាលខ្ញុំខ្ចីគេបាន5000មកនោះគឺយកមកចែកនេះ500 1000 500 1000នោះគឺសតកាអញ្ចឹងខ្ញុំទៅខ្ចីអ្នកនោះ5000ទៀតយកមកចែកបែងចែក4 10នាក់នោះគឺសតកាអញ្ចឹងលុយមកគឺបែងចែកសតកាប្រាក់អូអញ្ចឹងមានន័យថាសតកាប្រាក់ទាំងអស់ដែលជាពាក់គេហ្នឹងចាអញ្ចឹងនៅពេលដែលជាពាក់គេ
គេចេះតែគម្រាមអ្នកនាងយ៉ាងម៉េចបានធ្វើឲ្យអ្នកនាងរត់ពីខ្ចីពី1ទៅ1 1ទៅ1 1ទៅ1រហូតដល់ឥឡូវនេះជាពាក់បំណុលកើតដល់ជិត500,000 500,000ជាងទៅហើយមានអ្នកខ្លះគាត់គម្រាមថាគាត់នឹងផុសរូបខ្ញុំអញ្ចឹងខ្ញុំខ្លាចគេផុសរូបបាត់បង់កិត្តិយសពួកខ្ញុំរក្សាកិត្តិយសដើម្បីរកស៊ីសងគេខ្ញុំក៏ទៅខ្ចីពីម្នាក់ទៀតមកសងហើយបាច់ចិនវិញផុសរូបហើយកុំកូពីរូបខ្ញុំច្រើនសន្លឹកហ្នឹងមកទុកបាក់កន្លែងធ្វើការខ្ញុំខ្ញុំភ័យខ្ញុំខ្លាចប៉ុន្តែជាខ្ញុំខ្ចីគេតតអញ្ចឹងពីដំបូងជាពាក់គេប្រហែលបានកើតដល់500,000ហ្នឹងតែនេះមិនចាំទេពីដំបូងឡើយតាមតា2-3,000ហ្នឹង2-3,000 ដុល្លារទេយកមកខ្ចីយកមករកស៊ីរបស់ហ្នឹងនោះលក្ខណៈសំទៅជាចុះ3ឆ្នាំជាងហើយបងឡើងដល់ប៉ុណ្ណឹងឡើងដល់ប៉ុណ្ណឹងហើយខ្ញុំគិតថាបើសិនខ្ញុំអត់លាក់ទេថ្ងៃណាមួយខ្ញុំក៏គង់តែជាប់ពន្ធនាគារហើយបើខ្ញុំនៅតែមានអ្នកឲ្យខ្ញុំខ្ចីទៀតនឹងលឹះនឹងទៀតអញ្ចឹងខ្ញុំក៏ទម្លាយទៅដូចបងប្អូនមហាជនខ្លះគាត់ថាធ្វើដើម្បីទៀមទីអីហ្នឹងខ្ញុំមិនដែរចង់ខ្លាំងគេទៅយកខ្លួនឯងទេបងឥឡូវនេះអ្នកនាងបើសិនជាម្ចាស់បំណុលគាត់បានទស្សនានៅការ live ទាំងផេករបស់អ្នកនាងក៏ដូចជា account Facebook ក៏ដូចជាអង្គភាពសាព័ត៌មានជាច្រើនបើសិនជាគាត់ឃើញគាត់ទុកឱកាសឲ្យអ្នកនាងក្នុងការរកលុយដើម្បីមកធ្វើការសងបំណុលរបស់គាត់តើអ្នកនាងនឹងបន្តដើម្បីបន្តអាជីពជាអ្នកសិល្បៈក៏ដូចជាបន្តមុខរបរនៅក្នុងអនឡាញដែលកំពុងតែបកបរបរលក់ហ្នឹងទេហើយដើម្បីរកបំណុលរកលុយដើម្បីមកសងបំណុលគេ44ចាបងខ្ញុំពិតជាអរហើយសប្បាយចិត្តអស់គុណគាត់ណាស់ពូបើសិនជាគាត់ទុកឱកាសទុកពេលវេលាឲ្យខ្ញុំសងដើមតាមលទ្ធភាពខ្ញុំនឹងខំប្រឹងរកឲ្យអស់ពីលទ្ធភាពមិនថាធ្វើអីក៏ដោយឲ្យតែជាអំពើស្របច្បាប់ហើយខ្ញុំទៅវិញធ្វើបានទាំងអស់ហើយចំពោះម្ចាស់បំណុលខ្លះដែលគាត់មានអាជីវកម្មក្នុងដៃខ្ញុំសុខចិត្តទៅបម្រើការងារគាត់មិនក៏បានដែរឲ្យតែបានរួចបាទអ្នកនាងគឺមានក្តីសង្វេគណាបងប្អូនអឺចូលសំស្ាប់អនុដងដកចេញចាឡើយក្តីសង្ឃឹមរបស់ខ្ញុំគឺមានតែលើកដៃសុំពីបងប្អូនឲ្យបងប្អូនដែលជាម្ចាស់បំណុលនឹងលើកលែងទោសឲ្យខ្ញុំកុំឲ្យខ្ញុំមានបញ្ហាពន្ធនាគារបាទដើម្បីខ្ញុំរកលុយសងពួកគាត់បាទហើយនឹងបើសិនជាពុំមែនមែនតែម្នាក់បើសិនជាម្នាក់លើកលែងម្នាក់ទៀតមិនលើកលែងខ្ញុំក៏ព្រមធ្វើទៅតាមការសម្រេចចិត្តរបស់គាត់ព្រោះខ្ញុំបានបង្កល់សាច់ឲ្យគាត់រួចទៅហើយហើយខ្ញុំក៏ដឹងថាសាច់នឹងមានបញ្ហាអីហើយមួយទៀតបើសិនជាដល់ដំណាក់កាលដែលខ្ញុំត្រូវជាប់ពន្ធនាគារខ្ញុំក៏ព្រមទទួលតែមុននឹងខ្ញុំជាប់កាតព្វកិច្ចដែលខ្ញុំជាម្ដាយចុងក្រោយបំណាច់ថាអស់កិត្តិយសប៉ុណ្ណឹងហើយខ្ញុំសូមពាវនាវដល់បងប្អូនទាំងអស់ដែលអ្នកគ្រប់ឆ្លាញ់គ្រប់ត្រួតខ្ញុំជួយខ្ញុំម្នាក់ត្រឹមតែ1ដុល្លារដើម្បីទុកសម្រាប់កូនខ្ញុំទាំងពីរឲ្យបានរស់បន្តហើយសូមក៏ហើយក៏ជូនពរអរគុណទុកជាមុនសម្រាប់ការជួយសូមកុំឲ្យបងប្អូនជួបបញ្ហាដូចខ្ញុំហើយអ្នកដែលខ្ញុំអរគុណខ្លាំងបំផុតសូមអរគុណដល់បងអកញ្ញាឈៀងរតតែត្រូវជាស្វាមីរបស់មេស្រីសុននារីនួននៅខាងសម្រស់ធម្មជាតិដែលគាត់តែងជាយាមជួយខ្ញុំតាំងពីខ្ញុំចំពាក់គេឆ្នាំដំបូងបាទរាប់ម៉ឺនដុល្លារជាង100,000ដុល្លារតែការដែលខ្ញុំដោះមិនអស់ព្រោះតែខ្ញុំមិនហ៊ានប្រាប់គាត់ត្រង់ព្រោះគាត់ជួយខ្ញុំគាត់ឲ្យខ្ញុំប្រាប់គាត់ឲ្យត្រង់ឲ្យអត់ឲ្យអស់ប៉ុន្មានដើម្បីគាត់ដោះតែខ្ញុំអត់ហ៊ានប្រាប់ត្រង់ទេពួកខ្ញុំខ្លាចគេទៅទួយយកបានអញ្ចឹងគាត់ឲ្យខ្ញុំមកធ្វើដើមរោស៊ីហើយទុកអាកាយខ្ញុំហើយអត់ទៀមទាអីពីខ្ញុំហើយខ្ញុំនៅតែរកអស់លុយដើមអស់លុយចុងហើយគាត់មិនដែរនិយាយមាត់មួយខ្ញុំមួយម៉ាត់នៅតែលើកទឹកចិត្តហើយមួយទៀតប្អូនគីកូប្អូនគីកូម្ចាស់ brand NK ដែលខ្ញុំធ្លាប់កាន់ឲ្យលើកមុនក៏ខ្ញុំជាប់គាត់ជាង40,000 50,000ទៀតដែរទាំងដែលគាត់មិនដែរទៀមមិនដែរសួរនាំសូម្បីមួយម៉ាត់ដូចគ្នាបាទអរគុណអរគុណម្ចាស់បំណុលទាំងអស់ហើយក៏អរគុណម្ចាស់បំណុលតូចធំតាំងពី100 200ឡើងដែលខ្ញុំធ្លាប់ឆក់មកប្រែតមកប្រែតគាត់ឲ្យខ្ញុំអរគុណណាចិនក៏ដោយខ្ញុំអរគុណដែលគាត់បានឲ្យខ្ញុំខ្ចីខ្ញុំអរគុណទឹកចិត្តគាត់ព្រោះតែគាត់ទុកចិត្តខ្ញុំបានគាត់ឲ្យខ្ញុំខ្ចីតែពេលនេះខ្ញុំចង់ប្រកាសថាខ្ញុំខ្សែធនហើយខ្ញុំអស់ហើយទុកពេលទុកឱកាស
ឲ្យខ្ញុំទៅអ្នកនាងចូលទៅសាលាដំបូងនៅរសៀលថ្ងៃនេះនឹងចូលទៅខ្ញុំចូលចេញមកវិញហើយចូលទៅនឹងចូលទៅបានខ្ញុំចូលសុំជួបខាងកាឡាបញ្ជីសុំដាក់ពាក្យប្រាក់ពាក្យដើម្បីនិយាយប្រាប់គាត់ពីនឹងប្តឹងគេឬក៏ប្តឹងខ្លួនឯងខ្លួនឯងថាខ្សែធនហើយសុំដើម្បីឲ្យគាត់ជួយថាចេញกระดาษឲ្យខ្ញុំថាខ្ញុំខ្សែធនប្រកាសថាអស់ហើយតែខ្ញុំទទួលស្គាល់បំណុលរបស់ម្ចាស់បំណុលទាំងអស់ខ្ញុំទៅចង់ទៅរៀបរាប់ឈ្មោះម្ចាស់បំណុលទាំងអស់ឲ្យគាត់ដឹងចូលទៅនឹងមានបានជួបគេនឹងបានតែខ្ញុំបានជួបត្រឹមតែមេធាវីបាទចា៎គេទៅផ្ដល់យោបល់យ៉ាងម៉េចខ្លះដែរគាត់ផ្ដល់ច្រើនប៉ុន្តែសម្រាប់ចិត្តចុងក្រោយរបស់ខ្ញុំគឺទោះបីថាខ្ញុំមកដល់នឹងហើយខ្ញុំអត់ខ្លាចនឹងចូលកន្លែងនឹងទេអញ្ចឹងការសម្រេចចិត្តចុងក្រោយគឺខ្ញុំក៏ត្រូវតែឡាយបងប្អូនដឹងទូលទ្ធផលថ្ងៃនេះឬថ្ងៃស្អែកបែបណាខ្ញុំទទួលដែរបាទចូលអ្នកនេះហើយចំពោះនៃការខ្ចីហ្នឹងយើងខ្ចីហ្នឹងធនាគារមានអ្នកស្គាល់ខ្ចីឬក៏មិនយើងមានប្រចាំ plong ឬក៏ប្រចាំអីទៅលើគេបានគេឲ្យយើងខ្ចីងាយៗអញ្ចឹងមានកន្លែងខ្លះຕົកចិត្តដោយគ្រាន់តែសញ្ញាក្រដាស់មកសិលឹកនឹងប្រដិតមេដាយមានកន្លែងខ្លះទៀតត្រូវទាំងកលស្ាយនឹងយកអតញ្ញាណប័ណ្ណស៊ីនຕົកហើយកន្លែងខ្លះទៀតគឺត្រូវធ្វើវីដេអូឲ្យគេចុះបងទៅណោះបងមានអ្វីថាសំណងពមិញបងអាចនិយាយបានបងសំណងពយល់ដែរបងបងចង់សំណងពអញ្ចឹងមានអីដែរបងកៃដោបានខ្ញុំសំណងពនឹងចេះទេគឺខ្ញុំមិនមែនបន្ទោសចំពោះបងបងអូនដែលជាម្ចាស់ស្ថាប័ននៃប្រាក់កម្ចីទេខ្ញុំអត់បន្ទោសបាទតែខ្ញុំសំណងពបើសិនជាអាចធ្វើតាមនីតិវិធីខ្ញុំគាត់ថាมันមានកើតឡើងចំពោះបុគ្គលគ្រប់រូបទេខ្ញុំថាអ្នកដែលជាពាក់គេនៅក្នុងប្រទេសកម្ពុជាយើងនឹងខ្ញុំថាគៀកច្រើនមិនមែនតិចទេគឺច្រើនឈានអាចឈានដល់80-90%ដោយសារតែទីមួយគាត់មានការលាក់បាំងហើយដើម្បីតែខ្ញុំសំណូមពរគឺខ្ញុំចង់ឲ្យគាត់ចង់ឲ្យបើសិនគាត់មានប្រាក់ឲ្យគេកម្ចីសូមឲ្យគាត់មានការតំណែងតំណងជាវាបើសិនជាគ្រួសារមានពីអ្នកគ្រួសារសូមឲ្យគាត់ដឹងលឺទាំងគ្រួសារទៅមកដើម្បីបើសិនជាគ្រួសារយល់ព្រមហើយអានឹងបានជាខ្ញុំអស់ចិត្តចឹងហ្នឹងចង់ញ៉ាំអ្វីដែលយើងជាក់គេវាអស់ចិត្តដល់ពេលភ្លេចគីតាមម្ខាងទៅជាក់ទៅខ្ញុំដល់ពេលចឹងចង់គាត់ជាក់មិនខ្ញុំអត់ដឹងចឹងធ្វើឲ្យខ្ញុំហ្នឹងមិនអស់ចិត្តបាទហើយខ្ញុំសំណូមពរបើសិនជាស្ថាប័នឬក៏ខាងធនាគារអីបានប៉ុន្តែធនាគារខ្ញុំធ្លាប់ខ្ចីសុំខ្ចីអីបានគេសិតតែទៀមទាពីប្រពន្ធដែរបាទខ្ញុំសំណូមពរតែប៉ុណ្្នឹងខ្ញុំអត់ហ៊ាននិយាយអីខ្លាចនិយាយទៅប៉ះពាល់ដល់ថាគេមានលុយឲ្យខ្ចីហើយបន្ទោសគេហ្មងណាប៉ុន្តែខ្ញុំមិនបន្ទោសខ្ញុំសុំសំណូមពរពាក្យខ្ញុំនេះគឺខ្ញុំសុំសំណូមពរទេបើសិនជាអាចធ្វើបានបាទបាទបាទឥឡូវបងជួយបញ្ជាក់តែខ្ញុំសុំហ្នឹងគឺខ្ញុំអរគុណទុកជាមុនដល់បងប្អូនដែលជួយខ្ញុំព្យាយាមជួយខ្ញុំបាទដែលគាត់ខមមិនចូលមកគាត់ថាបើសិនលេខ ABA ខ្ញុំ077កេរ353ឈ្មោះស្រីសុកាន់តា077កេរ353 353ប្រិមិត្តវេលានេះម៉ោងនេះមិនមែនជាវេលាសម្រាប់បងប្អូនមកស្ដីបន្ទោសឲ្យគាត់ទៀតទេដោយសារតែគាត់រងនៅរងខ្លាចនៅពាក្យស្ដីបន្ទោសរបស់បងប្អូនរងខ្លាចនៅពាក្យរិះគន់របស់បងប្អូនមួយចំនួននឹងហើយបានធ្វើឲ្យបំណុលរបស់គាត់កើនពីមួយថ្ងៃទៅមួយថ្ងៃមានន័យថាគាត់ដំបូងគាត់ជាពាក់គេតែម្នាក់ទេដល់ពេលតែគាត់ខ្លាចគេបរោះរូបគាត់នៅលើបណ្ដាញសង្គមផ្សព្វផ្សាយយ៉ាងទៅធ្វើឲ្យគាត់ខ្មាស់គេទៅធ្វើឲ្យគាត់រត់ទៅខ្ចីម្នាក់ទៀតយកមកសងម្នាក់នេះបាទសងមិនតាន់អស់ផងរត់ទៅខ្ចីម្នាក់ទៀតយកមកសងម្នាក់ទៀតទៅធ្វើឲ្យបំណុលគាត់កើនអញ្ចឹងបងប្អូននៅវេលាអានេះវេលាពេលនេះគឺមានតែបងប្អូនរួមគ្នាដើម្បីជួយគាត់មនុស្សយើងម្នាក់គ្មានអ្នកណាគេម្នាក់មកសំដែងលើកម្រាមដៃដល់សម្ពះគេមកបណ្ដឹងខ្លួនឯងនៅសាលាដំបងទេបាទដើម្បីដោះស្រាយនៅបំណុលទេតែប៉ុន្តែនៅពេលនេះបងខ្ញុំជឿជាក់ថាគាត់ត្រូវការពាក្យលើកទឹកចិត្តពីអ្នកទាំងអស់គ្នាបើសើជាងពាក្យស្ដីបន្ទោសបាទអ្នកទាំងអស់គ្នាស្ដីបន្ទោសគាត់គឺមានតែមួយយ៉ាងគឺមានតែជំរឿតែពីរទី1ពន្ធនាគារទី2គឺកន្លែងផ្សេងបាទព្រោះឯមនុស្សនៅពេលនេះគឺកំពុងតែបាក់ទឹកចិត្តឯងហេតុអីអ្នកទាំងអស់គ្នាមិនព្រមជួយលើកទឹកចិត្តបែរជាទៅស្ដីបន្ទោសបើមិនបានជួយគាត់ទេគុំស្ដីបន្ទោសគាត់តែស្អាតតែគាត់ខ្លាចវាស្ដីបន្ទោសហ្នឹងគឺធ្វើឲ្យគាត់បំណុលកើនពីមួយថ្ងៃទៅមួយថ្ងៃគាត់ខ្លាចរហូតដល់ប្តីគាត់នេះបាទគាត់ថាប្តីគាត់អត់ដឹងទេនេះតែអត់ដឹងផងបងប្អូនមួយទៀតដែលខ្ញុំក្លាហានហ៊ានមកនិយាយក្នុងថ្ងៃហ្នឹងពួកខ្ញុំគិតថាទោះបីខ្ញុំជាប់ទោសជាប់ពន្ធនាគារក៏ខ្ញុំទទួលព្រោះខ្ញុំមិនបានទៅលួចឆក់ប្លន់ឬមួយគ្រឿងញៀនលក់អាវុធខ្ញុំអត់បានទៅធ្វើអំពើអញ្ចឹងទេគឺជាប់បំណុលដោយសារតែខ្ញុំ
បានសញ្ញាសែកជូនពួកគាត់យកលុយ100,000យកលុយ100,000បើសិនខ្ញុំជាប់ពន្ធនាគារដោយសាររឿងហ្នឹងគឺខ្ញុំសុខចិត្តដែរខ្ញុំជួយបងបងរឿងមាំឡើងខ្ញុំជឿជាក់ថាគេនឹងជួយបញ្ហាដល់ដល់ខ្លួនខ្លួនអារម្មណ៍មានប្រសិទ្ធភាពខ្លះអត់ចង់បានផ្លៃលួបខ្ញុំធ្លាប់បងប៉ុន្តែខ្ញុំអត់ដាច់ចិត្តជាមួយកូនខ្ញុំហើយខ្ញុំខ្លាចមានបំណុលទៅជាតិក្រោយគេតាមខ្ញុំជពាក់គេអញ្ចឹងទៀតខ្ញុំសុខចិត្តប្រឈមមុខដោយការដែលនៅរស់បាត់បង់កិត្តិយសប៉ុន្តែខ្ញុំរសងគេបានមានអីសួរបន្ថែមទៀតទេបងប្អូនយើងក៏ទៅខ្ញុំយល់អារម្មណ៍បងមានពួកខ្ញុំតបតពួកខ្ញុំមិនមានលទ្ធភាពក្នុងការសងបំណុលបងទេតែខ្ញុំនឹងបងប្រកាសរតាមរៀលទេខ្ញុំទឹកចិត្តខ្ញុំខ្ញុំជូនបងចំនួន 100,000 រៀលនេះជាបេះដូងរបស់ខ្ញុំណាបងណាទោះបីពេលនេះខ្ញុំអត់ហើយខ្ញុំលំបាកប៉ុណ្ណាក៏ដោយហើយខ្ញុំជឿជាក់ថាអ្នកកតែដែលនៅទីតាំងនេះគាត់នឹងរៃគ្នាម្នាក់មកបន្តិចអ្នកមកបន្តិចដើម្បីជួយបងបេះដូងរបស់ខ្ញុំជួយបង 100,000 ហើយខ្ញុំជឿជាក់ថាបងប្អូនប្រជាពលរដ្ឋខ្មែរដែលកំពុងតែមើលនេះគាត់ធ្លាប់តែផ្ទុះសំណោចដោយសារបងធ្លាប់តែសោចធ្លាប់តែឃើញបងសប្បាយនៅលើកញ្ចក់ទូរទស្សន៍មិនដែលឃើញបងមករៀបរាប់ជាមួយនឹងទឹកភ្នែកទេបងត្រូវតែរឹងមាំមានកូនចំនួន2នាក់ទៀតដែលត្រូវការបងណាបងណាហើយខ្ញុំជឿជាក់ថាពុនធនាគារបងនឹងមិនទទួលទោសទេហើយខ្ញុំជឿជាក់ថាបងប្អូនដែលគាត់កំពុងតែមើលការឡាយនេះខ្ញុំឡាយនេះមានអ្នកមើលរហូតដល់ជិត 35k អញ្ចឹង 35k ស្មើនឹង 30,000 អ្នកជាង 30,000 អ្នកជាងគាត់នឹងជួយបងតែម្នាក់មួយដុល្លារម្នាក់មួយដុល្លារវាស្មើនឹងជិត 50,000 ដុល្លារទៅហើយបាទបាទអញ្ចឹងខ្ញុំសង្ឃឹមថាពួកគាត់នឹងបន្តជួយបងសម្រាប់ទឹកចិត្តខ្ញុំខ្ញុំជួយបង 100,000 រៀលនេះជាបេះដូងរបស់ខ្ញុំទោះបីពេលនេះខ្ញុំអត់ឲ្យលំបាកប៉ុណ្ណាក៏ដោយណាបងណាហើយបងត្រូវតែរឹងមាំសន្យាខ្ញុំត្រូវរឹងមាំអេពីអេខ្ញុំខ្ញុំសូមបញ្ជាក់ម្ដងទៀតបងប្អូនខ្ញុំមិនមែនឡាយនេះដើម្បីទាមទារការសុំជំនួយពីបងប្អូនទេតែខ្ញុំនិយាយថាបើសិនជាខ្ញុំត្រូវមានជាប់ទោសនៅពន្ធនាគារហើយបាទខ្ញុំគាត់តែចង់ឱកាសដែលជាបដាយជាលើកចុងក្រោយខ្ញុំសូមបងប្អូនត្រឹមតែ1ដុល្លារដើម្បីជួយដោះស្រាយជីវភាពឲ្យប្តីខ្ញុំបានចំកូនតែប៉ុណ្ណឹងឯងបងឲ្យកូនខ្ញុំបានបន្តការរៀនសូត្របន្តទៀតអរសុំជួយលោកឯកតនបើមិនជាអត់ពីការអត់ពីការរស់ជីវិតខ្ញុំញ៉ាំកូនតតាមកូនខ្ញុំជួយដល់តែញ៉ាំញ៉ាំកូនបាទបាទខ្ញុំសម្រាប់កូនខ្ញុំខ្ញុំមានសមត្ថភាពព្រោះខ្ញុំគិតថាក្នុងនាមជាឪម្នាក់កូនពីរនាក់ខ្ញុំថាខ្ញុំអាចចិញ្ចឹមកូនរស់ហើយខ្ញុំក៏មិនបែកបែកវិជ្ជាពីប្រពន្ធខ្ញុំដែរខ្ញុំសន្យាមួយគាត់ថាបើថាបើសិនជាកូនជាប់ទោសបងនឹងរងចាំអូនចេញមកវិញបាទហើយយើងរស់នៅជាមួយគ្នាបែបសមត្ថភាពរបស់យើងបាទអញ្ចឹងខ្ញុំជម្រាបទៅវិញថាខ្ញុំមានសមត្ថភាពនឹងអាចចិញ្ចឹមកូនខ្ញុំបានអើអូនខ្ញុំមកសុំមើលជំនួយចុងក្រោយដែលថាតែមានអ្នកនេះជំនាន់គាត់ថាគាត់សម្បត្តិមកថាពូនថាអ្នកអូនអ្នកនេះដែលថាតែអូនពូនបបាយមកមកពេលពូនទៅដល់កែខ្លួនចឹងណាទីមុនមានលីលបាយយកខ្ញុំសុំបដិសេធទាំងស្រុងខ្ញុំអត់ដឹងថាបងស្គាល់ខ្ញុំមិនស្គាល់ខ្ញុំតែខ្ញុំសុំបដិសេធទាំងស្រុងហើយបងគិតតាមការគួរគឺមិនដែលបានលេងលបាយទេចាខ្ញុំលេងតុងទីនខ្ញុំលេងមែនតុងទីនលេងចាតែមិនមែនជាពាក់គេដោយសារតុងទីនណាបងវាមានរួមផ្សំគ្នាតែពាក់ហ្នឹងគឺតាំងពីមិនទាន់ដល់តុងទីនព្រោះតុងទីនហ្នឹងគឺលេងហ្នឹងដើម្បីគិតថានឹងដេញមកយកមករស់ស៊ីដល់រស់ស៊ីអស់យកលុយទៅបង់តុងទីនខ្ចីគេមានការទៅបង់តុងទីនវិញតុងទីនលេងតែបើល្បែងអត់លេងទេបងល្បែងឌីស៊ីសងអីណាណៃឬមួយក៏តែគេនិយាយថាម្នាក់ហ្នឹងផែកាស៊ីណូខ្ញុំសុំស្បតឲ្យរកផោះតាំងឲ្យខ្ញុំមកបើមិនខ្ញុំពិតគេបានលេងខ្ញុំស្បតពិតមែនអរខ្ញុំមកសុំអីចាសានតិចថាខ្ញុំអត់បានលេងល្បែងខ្ញុំមកដាច់ចាខ្ញុំអត់បានលេងទេបងខ្ញុំចង់ផ្ញើសារទៅកាន់បងប្អូនទាំងអស់ដែលគាត់តែងតែគិតថាឲ្យគាត់តែងតែមេថាពួកតារាឬមួយក៏ពួកអីដែលធ្លាក់ខ្លួនភាកច្រើនដែលល្បែងខ្ញុំមិនដឹងទេសម្រាប់អ្នកណាហើយបងគិតទៅលើអ្នកណាតែសម្រាប់ខ្ញុំសូមបដិសេធទាំងស្រុងថាខ្ញុំពិតជាអត់បានលូកលាន់ជាមួយល្បែងទេតែបើតុងទីនខ្ញុំទទួលស្គាល់ខ្ញុំធ្លាប់លេងព្រោះខ្ញុំគិតថាលេងប្រវល់យកលុយមកស៊ីតែពេលខ្ញុំលេងដេញតុងទីននឹងដែលអត់ទាន់បានងក់អត់ទាន់បានកើបដេញមកគឺវាអត់ការដែលត្រូវបង់ទៅវិញអញ្ចឹងគឺត្រូវខ្ចីលុយពីអ្នកនេះអ្នកនោះយកទៅបង់តុងទីនអញ្ចឹងវាទៅជាការកើនបំណុលតែ 100% យកអត់ត្រង់ចូលកាស៊ីណូខ្ញុំស្បត់
បាទចង់ឲ្យបានផ្ញើសារទៅកាន់អ្នកសិល្បៈផ្សេងទៀតផងដើម្បីឲ្យពួកគាត់ទៅឲ្យមានបានបញ្ហាត្រូវបាទហើយរាល់ថ្ងៃនេះខ្ញុំដឹងថាមានអ្នកសិល្បៈដូចខ្ញុំដែរកំពុងជាប់គាំងជាមួយនឹងបំណុលដូចខ្ញុំដែរហើយមានបញ្ហាជាមួយលុយចិនដូចខ្ញុំដែរតែខ្ញុំអត់បញ្ចេញឈ្មោះគាត់ទេតែខ្ញុំចង់ឲ្យគាត់ក្លាហានទៅនិយាយទៅឈប់លាក់ទៅឈប់ស្រឡាញ់កិត្តិយសទៅបាទព្រោះតែកិត្តិយសហ្នឹងឯងដែលធ្វើឲ្យយើងទៅពាក់បំណុលគេច្រើនដល់ថាហ្នឹងហើយលុយចិនដែលជាពាក់ហ្នឹងងើបឈរឡើងនិយាយទៅការប្រាក់ធ្ងន់ខ្លាំងហ៎ហើយគាត់និយាយទៅពួកអីខ្ញុំដឹងរឿងគាត់ដែរតែខ្ញុំមិនអាចនិយាយបានបងស្រីខ្ញុំស្ដាប់បងមិញទៅជាទូបងថានៅក្នុងបំណុលទាំងអស់លុយដែលបងខ្ចីចិនគឺការប្រាក់ខ្លាំងជាងគេនៅក្នុងចាការប្រាក់យ៉ាងម៉េចបងអាចជួយបញ្ជាក់មកទីដើម្បីឲ្យបងប្អូនយើងគាត់កុំឲ្យថ្ងៃក្រោយគាត់ទៅជាពាក់លុយមួយដែលការប្រាក់រហូតដល់យើងអត់មានលទ្ធភាពពេលដែរខាងនេះគម្រាមយើងសពបែបយ៉ាងយើងរកលុយអស់តលច្រកខ្លាំងមែនទែនហើយយើងរកលែងបានគឺយើងសម្រាប់ចិត្តខ្ចីលុយអនឡាញចឹងចៃលុយអនឡាញយើងស្នើសុំ 10,000 ជូនការឲ្យយើងបានត្រឹមតែ 6,000 អីទេលុយអនឡាញហ្នឹងខ្ចីរបៀបម៉េចបងលុយអនឡាញហ្នឹងគឺលក្ខណៈថាគេថោកខ្ចីលុយលះអីចឹងទៅយើងចុចទៅជាប់លេខយើងអីនៅក្នុងហ្នឹងយើងដាក់លេខដៃទៅពួកយើងបន្ទាន់ហើយយើងត្រូវការហើយតែប្រចាំឲ្យមិនទៅយកដែរលុយអនឡាញហ្នឹងជាលុយរបស់ចិនក្រុមហ៊ុនចិនក្រុមហ៊ុនម៉ាឡេចាចឹងពេលដែលបងចុចទៅខ្ចីចិនហ្នឹងចិនហ្នឹងខ្ចីចំនួនប៉ុន្មានហើយការយ៉ាងម៉េចដែរបងការខ្ញុំស្នើ 5,000 ចឹងឲ្យស្នើ 10,000 ចឹងអត់បាន 10,000 ទេគឺបាន 5,000 ឲ្យ 2,500 គេកាត់ការ5គេកាត់ការ2,500ទុកហើយគេឲ្យយើងបង់ទៅវិញរយៈពេល10ថ្ងៃចឹងទៅធ្វើម៉េចឲ្យគ្រប់ 5,000 ហ្នឹងវិញអូចឹងមានន័យថាការហ្នឹងការប្រមាណបង 5,000 ការប្រមាណការ 2,500 ការនិយាយមុនទៅ40% 40%ការសន្តិភាពកដាលបងចៃ 6,000 បានតែ 3,000 ជាងអីទេចៃ 6,000 បាន 3,000 ប៉ុន្តែការប្រមាណចៃ 6,000 បាន 3,000 ជាងបើសល់ប្រមាណសន្តិការហើយបន្ទាប់មកបង់ធ្វើម៉េចឲ្យបានគ្រប់ 6,000 វិញចុះអូអញ្ចឹងមានន័យថាចៃ 6,000 បាន 3,000 ធ្វើម៉េចបង់ឲ្យបាន 6,000 វិញចាជាការចាចំការពាក់កដាល 40% ឲ្យអស់ទៀតហើយអាការគេទៀតបងចុះចៃ 6,000 បានឲ្យយើងតែ 3,000 3,000 ហ្នឹងឲ្យយើងសមឲ្យបាន 6,000 វិញចា 6,000 ហ្នឹង 6,000 គាត់ចៃបានតែ 3,000 ទេប៉ិនគេដាក់ថាយើងទៅពាក់គេ 6,000 ចុះបន្ទាប់មកយើងសមធ្វើឲ្យគ្រប់ 6,000 ហ្នឹងវិញបើយើងមិនសមគេនឹងធ្វើយ៉ាងម៉េចបងអត់សមគេផងហើយគេបាញ់ឆ្នាំមកផ្ទះយើងគេយកឆ្នាំប្រហមមកបាញ់ឲ្យញ៉ែញ៉ៃពេញផ្ទះយើងអញ្ចឹងយើងខ្លាចយើងទៅខ្ចីឯកជនឯកជនអត់បានយើងទៅខ្ចីពីចិនមួយទៀតអញ្ចឹងខ្ញុំខ្ចីវល់ចិនជុំវិញរហូតដល់4 5នាក់មកនាក់គេមកគម្រាមបងឬក៏បងគេបានធ្វើទៅលើនឹងទៅនឹងលើបងគេមកដល់ផ្ទះខ្ញុំហើយតែខ្ញុំថាសុំទុកពេលបន្តិចខ្ញុំរកសិនអញ្ចឹងខ្ញុំទៅគេមកដល់ផ្ទះហ្នឹងគឺកូនម្ដងគេចង់ធ្វើអីគេចង់បាញ់ឆ្នាំបាញ់អីហើយបាញ់ឆ្នាំថាបងជិះពាក់លុយគេហ្នឹងគេបាញ់ឆ្នាំឲ្យកូនវិញក៏បានផ្ទះយើងហើយគេស្រីដុល្លារពេញហ្នឹងថាយើងជិះពាក់លុយគេមកហ្នឹងជាជនជាតិខ្មែរឬក៏ជនជាតិចិនខ្មែរអ្នកនាំមកអូខ្មែរអ្នកនាំមកបងនាំចិនមកខ្មែរនាំចិនមកចាគេមានអ្នកបកប្រែគេម្នាក់អូប្រែបកលហ្នឹងមានតែគេជិះចិនមានចង់និយាយថាមានគ្រប់សម្បត្តិអីទៅកម្មអត់ទេគេយកអត្តញ្ញាណបានគប់ពីមួយគេឲ្យយើងធ្វើវីដេអូឲ្យគេអូវីដេអូតែយើងអាចចែកលុយតាមអនឡាញចារហងៃវីដេអូខ្ញុំនៅពួកចិនច្រើនហើយគេនឹងកំពុងអខោពេញហ្នឹងចិនប្រហែលប៉ុណ្ណាបងជាប់4 5នាក់4 5នាក់ដែរឥឡូវនេះយើងសង្ឃឹមថាមានអ្នកឯងគាត់ប្រើចិននៃការនេះបងអត់ដឹងទេចំពោះនៃការចិនមកទីហ្នឹងឯងបងអត់ដឹងខ្ញុំអត់ដឹងតន់សោះខ្ញុំតាមតន់ទេបើខ្ញុំតន់ខ្ញុំដឹងបាត់បើខ្ញុំអត់តន់ខ្ញុំតែងតែនៅពេលដែលដែលខ្ញុំអត់នៅឬមួយក៏ខ្ញុំអត់ហ៊ានជួបនៅផ្ទះខ្ញុំណាត់គេជួបនៅទីកាហ្វេដាក់កន្លែងកាហ្វេអញ្ចឹងយើងណាត់មុនអត់មានតែគេធ្លោយមកខ្លួនឯងដោយសារពេលហ្នឹងប្តីនៅអីអត់ទេជួនកាលនៅដែរប៉ុន្តែខ្ញុំកុហកប្តីខ្ញុំថាគេមកទិញអីវ៉ាន់អូប្តីខ្ញុំសួរដែរថាពីណាហ្នឹងខ្ញុំថាគេមកទិញអីវ៉ាន់តែខ្ញុំដឹងតែគាត់សង្កេតដែរព្រោះពួកហ្នឹងមកបិទម៉ាស់បិទអីបិទក្លុំខ្លួនអីចឹងស្របសេចក្តីមកយើងបិទបាំងប្តីយើងទាំងទាំងស្រុងតាំងពីដើមហ្មងហើយរយៈពេល3ឆ្នាំយើងបិទបាំងទាំងអស់ហ្មងចឹង3ឆ្នាំតែការយើងខ្ចីយើងខ្ចីតឯងខ្ញុំលួចលាក់ខ្ចីតឯងអូបាទបងប្អូនឥឡូវយើងបានស្ដាប់ហើយបាទនេះបងខ្ញុំសូមជួយមួយទៀតខ្ញុំមកពីអង្គការសាព័ត៌មានជីវិសិងបាទខ្ញុំសូមច្បាស់តាក់ទងជាមួយនឹងការនិយាយដូចជាការលើកឡើងរបស់បងវិញនេះគឺជាការចូលខ្លួនដោយស្មោះត្រង់ដោយខ្លួនឯងហ៊ានបោះវាក៏កាយខ្លួនឯងណាដើម្បីឲ្យសាធារណជនដឹងហើយ
ប្រជុំមុខនឹងសាធារណជនដែរបាទប៉ុន្តែការខមមិនរបស់បងប្អូនក៏លើកឡើងថានេះគឺជាការសម្ដែងរបស់ផងមួយក៏ដូចជាជួលសារព័ត៌មានរបស់យើងយកទៅអស់គ្នានេះដើម្បីបាឡាយដើម្បីទាញប្រជាប្រិយភាពអញ្ចឹងសូមឲ្យបងលើកឡើងនៅព័ត៌មានតែគាត់យល់ផងអញ្ចឹងខ្ញុំសួរតបងវិញថាបងមកតាមរយៈអីខ្ញុំជួលមែនខ្ញុំអត់ទេខ្ញុំឃើញការឡាយខ្ញុំស្ម័គ្រចិត្តខ្លួនឯងបាទអញ្ចឹងពួកខ្ញុំប្រាប់ថាការឡាយរបស់ខ្ញុំនេះខ្ញុំចូលខ្លួនមកឡាយនេះបើបងប្អូនគិតថាខ្ញុំហ៊ានបំផ្លាញកិត្តិយសខ្លួនឯងយកអនាគតកូនរបស់ខ្ញុំទាំងពីរយកអនាគតប្តីខ្ញុំដោយមិនគិតថាទុកមុខរស់ស៊ីយកមកលេងសើចដែលសារចង់បានលុយមរៀលបងប្អូនក៏បងប្អូនសម្រាប់ចិត្តគិតតាមអ្វីដែលបងប្អូនគិតចុះតែសម្រាប់ខ្ញុំរក្សាកិត្តិយសខ្ញុំហើយព្រោះខ្ញុំរក្សាហើយបានខ្ញុំលងខ្លួនដល់បំណុលប៉ុណ្ណឹងបាទព្រោះខ្ញុំឆ្លាញ់កិត្តិយសណាស់ខ្ញុំឆ្លាញ់ជីវសិល្បៈណាស់តែដល់ដំណាក់កាលចុងក្រោយហើយបានខ្ញុំហ៊ានលះបង់ប៉ុណ្ណឹងបាទមិនដឹងថាជួលយ៉ាងម៉េចទេបាទជួលយ៉ាងម៉េចព្រោះខ្ញុំជិះម៉ូតូមកមិនសឹងតែដាច់កង់បាទហើយមកនេះគឺមិនបានលុយអីពីបងខ្ញុំឯងមានចូលរួមមានន័យថាចូលរួមតាមលទ្ធភាពមានន័យថារំលែកនៅការលំបាករបស់បងហើយនៅថាវិការខ្លួនឯងទៀតខ្ញុំដឹងថាបងលំបាកបងមានតែអ្នកដែលលំបាកដូចគ្នាបានគាត់យល់ហើយបងគុំតែខ្វាយខ្វល់ជាមួយនឹងបុគ្គលម្នាក់ពីរនាក់មានអ្នកមើលបងនៅក្នុងការឡាយខ្ញុំ 50k ស្មើនឹង 50,000 នាក់ 50,000 នាក់គឺគេគ្រប់គ្រងបងសឹងតែ 99% មានមួយភាគរយដែលគេរិះគន់ហ្នឹងបងជឿសម្ដីរបស់បងបងត្រូវតែរឹងមាំណាបងណាហើយជាពិសេសបងហើយជាពិសេសបងត្រូវតែលើកទឹកចិត្តប្រពន្ធឲ្យបានច្រើនណាបងណាខ្ញុំក៏អរគុណដល់ប្តីខ្ញុំដែលគាត់ទទួលយកបានទាំងដែរបំណុលនេះខ្ញុំអត់ដែរគ្រប់គិតថាខ្លួនឯងក៏មានប៉ុណ្ណឹងដែរខ្ញុំប្រាប់គាត់គាត់ញាក់ផ្អើលខ្លាំងប៉ុន្តែគាត់ថាអត់ដឹងថាត្រូវធ្វើម៉េចទៀតព្រោះវាហួសពេលហើយអញ្ចឹងគាត់នៅតែនិយាយថាបងអូនចូលខ្លួនទៅគេចាប់បានឬមួយក៏ត្រូវជាប់បញ្ហាគាត់ក៏នៅតែរងចាំពេលខ្ញុំចេញមកវិញបាទហើយគាត់នឹងសន្យាខ្ញុំមើលកូនអញ្ចឹងខ្ញុំអស់ចិត្តហើយតែគាត់នៅថាខ្ញុំចង់ធ្វើកតាបកិច្ចជាម្ដាយលើកចុងក្រោយហ្នឹងពាវនាវពីបងប្អូនសុំត្រឹមតែម្នាក់មួយដុល្លារទេដើម្បីជាដើមទុនចុងក្រោយឲ្យខ្ញុំឲ្យប្តីឲ្យប្តីខ្ញុំថែរក្សាកូននិងរកចម្រុកឲ្យកូនបើមិនជាគេរកអង្គផ្ទះចាចិត្តជាលទ្ធផលនៅពេលដែលអ្នកនាងខ្ញុំចូលទៅខាងក្នុងកលាការតែយើងបានទទួលតាមការយ៉ាងមិនទៀតពីខាងក្នុងមកអ្វីមិនខ្ញុំបានយកបានខ្ញុំបានច្រើនតែខ្ញុំនឹងបន្តធ្វើនៅពេលខ្ញុំចេញពីនេះទៅបាទខាងបន្តធ្វើការងារតែនឹងឯបន្តទៀតនៅខាងឲ្យគេជួយផលិតផលិតចាចាំថាជាចុងក្រោយខ្ញុំក៏នៅតែអំពាវនាវដល់បងប្អូនម្ចាស់បំណុលទាំងបំណុលតិចបំណុលច្រើនបំណុលមានខ្សែនិងបំណុលអត់ខ្សែព្រោះខ្ញុំដឹងច្បាស់ថាបំណុលមានខ្សែវានឹងមានបញ្ហាអីទាំងដែលខ្ញុំដឹងក៏ខ្ញុំទទួលស្គាល់ខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំអត់បានកិច្ចវេះទេខ្ញុំនៅតែទទួលស្គាល់និងមានឆន្ទៈខ្ពស់ក្នុងការសងបងប្អូនតែខ្ញុំសូមឲ្យបងប្អូនដែលមានការបញ្ឈប់ការប្រាក់របស់ខ្ញុំទៅហើយទទួលយកសំណងប្រាក់ដើមតាមលទ្ធភាពប្រចាំខែដែលខ្ញុំមានឲ្យមើលតាមជាក់ស្ដែងខ្ញុំមិនកំណត់ថាឲ្យបងត្រូវតែយកខ្ញុំប៉ុណ្ណេះតែខ្ញុំចង់ឲ្យបងមើលពីភាពជាក់ស្ដែងដែលខ្ញុំរកបានបាទបងខ្ញុំតែសារមានបងប្អូនច្រើនណាស់មិនទាន់ជាចុងក្រោយទេបងអាចជួយរៀបរាប់សាច់រឿងឲ្យប្រិមិត្តគាត់យល់កាន់តែច្បាស់ដើម្បីកុំឲ្យបងប្អូនប្រិមិត្តយើងមួយចំនួនទៀតគាត់រងគ្រោះដូចជាបងនៅពេលនេះមានន័យថារងគ្រោះព្រោះការរស់ស៊ីមែនតែការរស់ស៊ីដោយសារតែការជិះពាក់មណ្ឌលគេនឹងមានន័យថាពីមួយកាន់ទៅមួយបងអាចជួយរៀបរាប់បន្តិចបានទេពីចំណុចដំបូងធ្វើពីកន្លែងណាបានធ្វើឲ្យបងពីជិះពាក់អ្នកណាយើងមិនចាំចំនិយាយចំបកគលគេទេពីដំបូងបងយកលុយមករស់ស៊ីអីហើយរស់ស៊ីដំបូងហ្នឹងធ្វើឲ្យបងខាតហ្នឹងខាតអីធ្វើឲ្យបងទៅខ្ចីគេពីមួយទៅមួយហ្នឹងរហូតដល់មកជិះពាក់បំណុលឥឡូវនេះគឺវ៉នកមានន័យថាបំណុលវ៉នកហើយបានបងចេញមុខថ្ងៃនេះបងអាចជួយរៀបអបបានតិចបានទេដើម្បីឲ្យបងប្អូនយើងមួយចំនួនទៀតកុំឲ្យគាត់រងគ្រោះដូចបងនៅពេលនេះដោយសារទី1គឺខ្ញុំអត់ចេះគ្រប់គ្រងហិរញ្ញវត្ថុទី2ខ្ញុំຕົកចិត្តគេខ្ញុំអត់ទៅធ្វើខ្លួនឯងខ្ញុំចេះតែប្រឹងខ្ញុំចេះតែលក់ខ្ញុំចេះតែប្រឹងធ្វើតែខ្ញុំអត់ចេះទីដាក់ហើយមួយទៀតបំណុលពីតូចមកធំនេះរយៈពេល3ឆ្នាំគឺផ្ដើមឡើយដោយមួយមុខគាត់គឺចង់បានកិត្តិយសការចង់បានកិត្តិយសហ្នឹងគឺខ្ញុំខ្ចីលុយគេយកមកដើម្បីរកស៊ីដើម្បីប្រិយមុខរបស់ពេលដែលមុខរបស់ហ្នឹងវារីកដល់ដានមានបានតិចតួចខ្ញុំអត់គាត់យកទៅសងគេទេខ្ញុំយកទៅទិញរបស់យកមកទិញរបស់ដូចជាទិញឡានទិញគ្រឿងត្រូវសម្រាប់ពាក់ដើម្បីគ្រាន់តែកិត្តិយស
ួកខ្ញុំចង់ថាយើងមានយើងធ្វើដើម្បីកិត្តិយសខណៈយើងមានកិត្តិយសយើងមានលបងជីមានអីអញ្ចឹងយើងមានគាត់ថាមានក្រេឌីតខ្ពស់តែខ្ញុំអត់បានគិតពីហានិភ័យអ្វីទេ